ជាអង្គភូមិញលោកតារងយាយទាំងអស់បានអញ្ជើញចូលរួមនៅក្នុងកម្មវិធីការប្រគំតន្ត្រីចែកមហារង្វាន់ពីស្រាវជ្រាវកម្ពុជាផងដែរសុខសប្បាយទេបាទ